Hi guys, today I am going to show you how to make sweet and tangy refrigerator dill pickles. ចាសសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនរបៀបធ្វើជ្រក់ត្រសក់ជូរអែមដែលដាក់ក្នុងទូទឹកកកបែបអាមេរិក These pickles are so expensive in the store. ចាជ្រក់ត្រសក់បែបនេះថ្លៃមែនទែននៅក្នុងផ្សារនីមួយៗនៅអាមេរិក ចាដូច្នេះយើងទៅមើលគ្រឿងផ្សំហើយនឹងវិធីធ្វើជាមួយនឹងគ្នា Alright, let's see what ingredients we need and how to make it. First of all, we peel the garlic. ចាមុនគេបង្អស់នេះយើងនឹងបកសម្បកពីខ្ទឹមសរបស់យើង Then thinly slice it like so. បន្ទាប់មកយើងនឹងហាន់ខ្ទឹមសរបស់យើងឲ្យបានស្ដើងៗដូចអញ្ចឹង Wash and cut the pickled cucumber like so. បន្ទាប់មកយើងលាងត្រសក់ហើយចិតវាជា4ដូចអញ្ចឹងThen tightly packed it in a jar like so. បន្ទាប់មកយើងដាក់ត្រសក់ក្នុងកន្លឲ្យបានណែនដូចអញ្ចឹង These sweet and tangy pickles are so wonderful. I really like them. I don't know which one I like better, but both recipe are so good. ចាបងប្អូនអាទិត្យមុនខ្ញុំបានបង្ហាញបងប្អូនរបៀបធ្វើជ្រក់ត្រសក់ធម្មតាប៉ុន្តែអាទិត្យនេះខ្ញុំបង្ហាញបងប្អូនរបៀបធ្វើជ្រក់ត្រសក់ជូរអែមបើសិនជាបងប្អូនចូលចិត្តជ្រក់ត្រសក់ជូរអែមបងប្អូនអាចធ្វើរូបមន្តនេះប៉ុន្តែបើបងប្អូនចូលចិត្តជ្រក់ត្រសក់ធម្មតាបងប្អូនអាចធ្វើរូបមន្តអាទិត្យមុនចាខ្ញុំមិនដឹងថាមួយណាដែលខ្ញុំចូលចិត្តជាងទេពីព្រោះអីខ្ញុំចូលចិត្តទាំងពីរAdd water, vinegar, sugar and salt into the mixing bowl. Mix until the sugar and salt are all dissolved. ចាដូច្នេះយើងដាក់ទឹកខ្មេះស្ករសហើយនឹងអំបិលហើយយើងលាយវាតតែស្កររលាយអស់ Add garlic, dill, peppercorns and red pepper flakes. Mix until well combined. ដាក់ខ្ទឹមសស្លឹក dill គ្រាប់ម្រេចសហើយនិងម្ទេសក្រហមចូលទៅក្នុងម៉ាងហើយយើងលាយវាសព្វ Add the brine into each jar almost full to cover all the cucumbers ចាដូច្នេះយើងដាក់ទឹកដែលយើងបានលាយនោះធ្វើម៉េចឲ្យបានជិតពេញហើយឲ្យត្រសក់លិចទាំងអស់ Thinly slice the red onion like so. ចាដូច្នេះយើងហាន់ខ្ទឹមក្រហមមួយឲ្យបានស្ដើងដូចអញ្ចឹង Place some into each jar. ចាដូច្នេះយើងដាក់ខ្ទឹមក្រហមហ្នឹងនៅក្នុងកន្លនីមួយៗឲ្យបានស្មើគ្នាហើយគោរពវា Put the lid on and place all the jars into the refrigerator
for at least 10 days before you eat it. And you can keep these pickles in the refrigerator up to 30 days. ដូច្នេះយើងដាក់កន្លទាំងអស់ចូលទៅក្នុងទូទឹកកកយ៉ាងតិចណាស់ឲ្យបាន10ថ្ងៃមុនដែលយើងញ៉ាំវាហើយយើងអាចទុកជ្រក់ត្រសក់នេះនៅក្នុងទូទឹកកកបានដល់1ខែប៉ុន្តែផ្ទះខ្ញុំអត់ដល់1ខែទេអស់លីង Mine didn't last that long, not even a month. In a few weeks it was all gone. Ta-da! Now our pickles are all done now. Isn't it look good? And it's kind of pinkish because of the red onion, and I really like the color. And it turned out really good and so crispy. Well, I hope you will give this wonderful recipe a try. You will not be disappointed. ចាបងប្អូនឥឡូវហ្នឹងជ្រក់ត្រសក់យើងហើយចាហើយមានពណ៌ក្រហមទៀតដោយសារយើងដាក់ខ្ទឹមក្រហមដូច្នេះជ្រក់ត្រសក់យើងវាមានពណ៌ក្រហមហើយវាស្រួយហើយឆ្ងាញ់ល្អមែនទែនល្មមអត់មានប្រៃអត់ជូរពេកគឺល្មមចាខ្ញុំសង្ឃឹមថាបងប្អូននឹងសាកធ្វើលោមើលចាពីព្រោះអីជ្រក់ត្រសក់នេះឆ្ងាញ់មែនទែន Now you don't have to go buy in the store anymore. You can save money by making it yourself. ចាបងប្អូនមិនបាច់ទៅផ្សារហើយទិញជ្រក់ត្រសក់នេះទេពីព្រោះអីឥឡូវហ្នឹងយើងចេះធ្វើហើយព្រោះបើសិនជាបងប្អូនទៅផ្សារនៅអាមេរិកនេះមកកែវប៉ុណ្ណឹងគឺ$7 ទៅ$8បើសិនជាយើងទិញហើយបើយើងធ្វើខ្លួនឯងថោកមែនទែនយើងអាចសន្សំប្រាក់ផង Really fresh and very crunchy. Really good. Here's the pickle. Nice crunch. Can you hear this? Very good. Well, right now I'm having vegetables, rice, and a piece of salmon. Goes well with this. And? But it would go great with your sandwich too. Yes. And a lot of other meals. So it's a great little side dish. All right, thanks. Adds to your dish. So. Thank you for watching and have a blessed day. ជំរាបលាសុខសប្បាយទាំងអស់គ្នាហើយសូមព្រះប្រទានពរ Bye bye.